ីយើងមានសាលារៀនសម្ភារៈឧបករណ៍ប្រើប្រាស់គ្រប់គ្រាន់ដូចជាទូតុកអីអញ្ចឹងគាត់ជួយមកហើយកូនសិស្សយើងនឹងក៏មកទៀងពេលស្លៀកពាក់បានស្អាតបាទព្រោះអីសាលាយើងថាស្អាតកូនសិស្សក៏វាស្អាតដូចគ្នាចាព្រោះអីមកអញ្ចឹងវាឃើញមានរបបតុបតែងពេញសាលាអញ្ចឹងក្មេងវាចូលចិត្តមកតាមតៃថាគុំមានប្រយោជន៍បានកូនខ្ញុំនៅវ័យក្មេងបានចូលរៀនបានចេះដឹងវានៅចិត្តផ្ទះកូនវាហ៊ានលាក់ទៅដល់ដោយប៉ាម៉ាក់អម្បាច់ជូនពេលព្រឹកចឹងវាទៅទៅខ្ញុំបានធ្វើការផ្ទះខ្លះចាមកវិញគាត់ចេះជម្រាបសួរប៉ាម៉ាក់យាយតាហើយមកវិញច្រៀងឲ្យខ្ញុំស្ដាប់ជម្រៀងមតៃហ្នឹងហើយគេថាគេចេះកខអីកូនមកវិញចេះរៀបរាប់ប្រាប់ប៉ាម៉ាក់ថាចេះនេះចេះនោះអូនឹងនឹងចាត់ថាអាចកូនអាចរៀនចេះទៅមុខទេសាសហគមន៍នឹងគឺជួយមនុស្សម្ដាលបាទឲ្យក្មេងនឹងគឺបានចូលរៀនពីអាយុបាទអាយុ3 4ទៅនឹង5ឆ្នាំបង្ហាញឃើញពីសារសំខាន់នៃការបង្រៀនតាំងពីក្មេងតែសិក្សានេះគឺសំខាន់ហើយគឺជួយដើម្បីឲ្យកុមារទទួលបានការអប់រំដូចកុមារនៅតាមទីក្រុងជាងដែរប្រសិនជាកុមារគាត់បានចូលមកតែសិក្សាចឹងគឺគាត់មានមូលដ្ឋានគ្រឹះគ្រប់គ្រាន់ទាំងផ្នែកអក្សរទាំងផ្នែកលេខនិពន្ធនឹងអាចរៀនចប់បឋមនិងមធ្យមសិក្សាបាន